ឹងបានអូឡាម៉ាខ្លះក៏ថាគាត់ខ្លាចសំបីតែសំលេងសត្វសត្វយំពេលខ្លះក្រានឃើញសត្វខ្លះទុំនៅលើផ្ទះគាត់នៅគ្នាភ័យសត្វនឹងទុំលើផ្ទះតើមានសមាជិកគ្រួសារស្លាប់ឬសមាជិកគ្រួសារមានជំងឺសត្វនេះនាំចង្រៃឬប្រការនេះនាំប្រភ្នូលមិនល្អអញ្ចឹងទាំងអស់នេះដោយសារអីគេបញ្ហាតោហេតុរបស់គាត់គឺមិនល្អអញ្ចឹងគាត់ភ័យខ្លាចសំបីតែចំពោះទស្សនភាពខ្លះដែលមិនល្អរឿងរ៉ាវខ្លះដែលមិនល្អដែលខ្លះចង់ធ្វើដំណើរចេញពីផ្ទះមកចំពោះជើងដួលថាប្រភ្នូលអត់ល្អអត់ហ៊ានចេញដំណើរទេថ្ងៃនេះចូលផ្ទះវិញនិយាយឃើញថាហេតុអីបានជាគាត់ភ័យខ្លាចប្រការទាំងអស់ហ្នឹងគណៈពេលដែលគាត់ដឹងថាប្រការល្អប្រការអាក្រក់គឺស្ថិតនៅលើអល់ឡោះសុលឡាហ៍បើអល់ឡោះគាត់ត្រាឲ្យគាត់ត្រូវប្រការអាក្រក់ទោះជាគាត់ការពារនៅក្នុងផ្ទះរបស់គាត់មានរនាំង7ជាន់ក៏គាត់នឹងនៅតែជួបគ្រោះថ្នាក់ដដែលដូចមូណាហ្វិកដែលគាត់ខ្លាចស្លាប់អត់ហ៊ានចូលរួមសមរភូមិនៅសម័យកាលរ៉ាស៊ូលឡោះសុលឡាហ៍អល់ឡោះប្រាប់ថាទោះជាគាត់នៅផ្ទះរបស់គាត់ដេកនៅលើក្រែរបស់គាត់សេចក្តីស្លាប់នឹងទៅដល់ផ្ទះរបស់គាត់នៅលើក្រែរបស់គាត់ដដែលអញ្ចឹងមិនបាននេះថាកិច្ចពីសមរភូមិនោះគាត់អាចរួចផុតពីសេចក្តីស្លាប់អត់ទេអញ្ចឹងយើងក៏ចឹងដែរបើសិនបើប្រការអាក្រក់នឹងអល់ឡោះសុលឡាហ៍គាត់ត្រាឲ្យត្រូវយើងទោះជានៅទីកន្លែងណាទោះជាការពារយ៉ាងណាក៏ត្រូវដែរត្រូវជឿជាក់ច្បាស់លើបញ្ហានោះចឹងពេលដែលមានបញ្ហាកើតឡើងយើងអត់តក់ស្លុតថាយើងអត់បន្ទោសគ្នានៅខ្លះពេលដែលមានបញ្ហាកើតឡើងបន្ទោសនៅនេះដោយសារនៅនេះដោយសារនៅនោះជាការពិតជាការយើងរងមូលហេតុដើម្បីជាបទពិសោធន៍នៅពេលអនាគតការពារប៉ុន្តែមិនមែនក្នុងលក្ខណៈបន្ទោសទេអ៊ុលម៉ាអ៊ីស្លាមក៏បានបញ្ជាក់ប្រាប់ថាអ៊ីដាជាអ៊ុលកាដរអាមីអ៊ុលបសរនៅពេលដែលកដរកដររបស់អល់ឡោះសុលឡាហ៍មកដល់ភ្នែករបស់យើងដូចជាខ្វាក់ចឹងការពារយ៉ាងណាក៏មិនអាចដែរបើយើងសង្កេតឃើញថាអ្នកខ្លះគាត់ខ្លាចណាស់ប្រការនឹងនៅតែជួបប្រការដែលគាត់ខ្លាចនឹងគាត់រត់គេចខ្លាំងពីប្រការនឹងប៉ុន្តែលទ្ធផលចុងក្រោយគាត់នៅតែជួបប្រការដែលគាត់រត់គេចនឹងហេតុអីប្រយ័ត្នខ្លាំងណាស់ប៉ុន្តែនៅតែជួបគាត់ដល់កដរពីអល់ឡោះសុលឡាហ៍យើងឃើញថាដោយសារគាត់ភ្លេចអល់ឡោះសុលឡាហ៍ប្រការអាក្រក់ដែលគាត់ចង់ជៀសវាងគាត់មិនសុំដូអាទៅជាមួយអល់ឡោះសុលឡាហ៍មិនវល់ត្រឡប់ទៅរកអល់ឡោះសុលឡាហ៍គាត់ពឹងផ្អែកលើខ្លួនឯងក្នុងការការពារពីប្រការអាក្រក់នឹងជាលទ្ធផលគេគាត់មិនអាចការពារខ្លួនឯងបានទេហើយមនុស្សទាំងអស់ក៏មិនអាចការពារគាត់បានដែរប្រសិនបើអល់ឡោះសុលឡាហ៍ចង់ឲ្យប្រការនឹងត្រូវគាត់អញ្ចឹងយើងជាអ្នកដែលមានអ៊ីម៉ានយើងមានលំនឹងនៅក្នុងការរស់នៅរបស់យើងយើងជាអ្នកក្រនៅថ្ងៃនេះយើងនឹងច្បាស់អល់ឡោះសុលឡាហ៍ជាអ្នកជ្រើសរើសស្ថានភាពនឹងឲ្យយើងសួរថាមានរឿងអីដែលយើងត្រូវអន់ចិត្តអល់ឡោះសុលឡាហ៍ជាម្ចាស់របស់យើងអល់ឡោះស្រឡាញ់យើងអល់ឡោះចង់ឲ្យយើងស្ថិតនៅក្នុងស្ថានភាពនឹងអល់ឡោះចង់ឲ្យយើងល្អប្រសើររឿងអីដែលយើងមិនទទួលយកពេញចិត្តនឹងស្ថានភាពដែលអល់ឡោះសុលឡាហ៍ផ្ដល់ឲ្យយើងយើងរស់នៅសบายចិត្តយើងរស់នៅប្រកបដោយភាពនឹងនៅហើយនឹងសบายរីករាយប៉ុន្តែអ្នកដែលគាត់គ្មានតោហេតុនៅក្នុងខ្លួនគាត់រង្គោះរង្គើដូចជាទូកដែលនៅកណ្ដាលទន្លេពេលដែលមានខ្យល់បក់បោកជិះគឺគាត់ឃ្លីងឃ្លងថ្ងៃនេះទៅខាងនេះថ្ងៃនោះទៅខាងនោះស្ថានភាពរបស់គាត់គឺជាងអត់មានភាពនឹងនៅទេនៅពេលដែលមានបញ្ហាអ្វីមួយគាត់ចាប់ផ្ដើមតក់ស្លុតចឹងនេះជាស្ថានភាពរបស់អ្នកដែលគ្មានតោហេតុនឹងមុំគ្មានតោហេតុនឹងមុំចឹងយើងជាអ្នកឥស្លាមចាំបាច់ត្រូវតែយកចិត្តទុកដាក់ជាពិសេសលើបញ្ហានោះធ្វើយ៉ាងណាស្គាល់អល់ឡោះសុលឡាហ៍ឲ្យពិតប្រាកដនៅពេលដែលយើងកាន់តែស្គាល់អល់ឡោះសុលឡាហ៍យើងកាន់តែកោតខ្លាចជាមួយអល់ឡោះសុលឡាហ៍ហើយយើងកាន់តែមានភាពនឹងនៅក្នុងការរស់នៅរបស់យើងនៅក្នុងការរស់នៅរបស់យើងប៉ុន្តែនៅពេលដែលយើងកាន់តែឃ្លាតឆ្ងាយជាមួយអល់ឡោះសុលឡាហ៍ពេលនោះការរស់នៅរបស់យើងគឺកាន់តែមានបញ្ហាកាន់តែគ្មានភាពនឹងនៅកាន់តែរង្គោះរង្គើដោយអល់ឡោះសុលឡាហ៍បានបញ្ជាក់ប្រាប់នៅក្នុងកូរ៉ានថាវ៉ាមិនអារ៉ដអ៊ំឌីគ្រីបាននៅលហូមអៃសតនបង្កាមានថាបុគ្គលណាដែលគាត់ងាកចេញពីការសិក្សាមកជាមួយយើងពីការធ្វើអ៊ីបាដាតមកជាមួយយើងពីភាពជឿជាក់មកជាមួយយើងជាព្រះជាម្ចាស់តែមួយការរស់នៅរបស់គាត់គឺក្នុងលក្ខណៈជង្អៀតនៅក្នុងលក្ខណៈជង្អៀត